ចាអូខេបងប្អូននេះឥឡូវខ្ញុំបានមកដល់មុខកន្លែងធ្វើបុណ្យហើយបងប្អូនចានេះខាងមុខកន្លែងធ្វើបុណ្យបងប្អូនណាចាអរហើយបងប្អូននេះអានេះកន្លែងធ្វើបុណ្យណាបងប្អូននៅកន្លែងគេធ្វើបុណ្យចានិយាយរួមទៅនៅកន្លែងនេះដូចកន្លែងដែលបុណ្យជំនូនមួយខ្ញុំដូចគ្នាបងប្អូនណាសំឡានគេជិះបងប្អូនឲ្យគេជូនឡើងMy boy again. ចា៎អូខេបងប្អូននេះខ្ញុំមកថ្ងៃនេះមកបនមកបនសពគេបងប្អូនណាចា៎មកកន្លែងបនសពគេចា៎ឆ្លៀតពេលមកលេងជាមួយនឹង The boy right here. ហើយមកដល់កន្លែងនេះមិនចេះសប្បាយចិត្តទេបងប្អូនតែអូខេចង់ឆ្លៀតពេលកន្លែងឆ្លៀតថតកន្លែងនេះជូនបងប្អូនមើលទាំងអស់គ្នាតិចបងប្អូនណាចាអូខេតិចតិចខ្ញុំចូលទៅកន្លែងបនចាខ្ញុំនឹងប្រាប់បងប្អូនអំពីការធ្វើបននៅស្រុកអាមេរិកនេះក៏ដូចជាតម្លៃបោជាសពនៅស្រុកអាមេរិកបងប្អូនណាចាសួស្ដីបងប្អូនទាំងអស់គ្នាចាអឺចាបើដូចបងប្អូនបានឃើញឥឡូវនេះខ្ញុំនៅកន្លែងបញ្ចុះសពនៅស្រុកអាមេរិកចាអឺភាសាអង់គ្លេសគេហៅថា cemetery ចាអញ្ចឹងឥឡូវខ្ញុំមកបនគេបងប្អូនមកចូលរួមបនសពគេហើយចាឆ្លៀតពេលចាថត vlog ប្រាប់បងប្អូនអំពីការធ្វើបុណ្យនៅស្រុកអាមេរិកក៏ដូចជាចែករំលែកទេសភាពនៅកន្លែងបញ្ចុះសពនៅស្រុកអាមេរិកចាប៉ុន្តែឆ្លៀតបងប្អូនឆ្លៀតមកផ្លែតមកលេងចាចូលមកកន្លែងជដូនមួយខ្ញុំចាចាមកមើលរូបគាត់តិចមកលេងមួយគាត់តិចឥឡូវចុះទៅចូលរួមកន្លែងបុណ្យគេអូខេបងប្អូនចាំខ្ញុំថតការធ្វើបុណ្យនៅស្រុកអាមេរិកជូនបងប្អូនទាំងអស់គ្នាទស្សនាអូខេចាចាំជួបគ្នាតាមក្រោយចា៎នេះបងប្អូនពេលសមាជិកក្រុមគ្រួសារសពគេឡើងកម្មាទៅសពបងប្អូននេះគេធ្វើអញ្ចឹងយើងចាប់ប្រសិន
សូមថាអរគុណចំពោះខុសឆ្គងដោយវិញ្ញាណដែលដោយចិត្តដែលទុកយើងត្រកតនឹងរីករាយទៅណាទីមកនឹងណាចាបងប្អូននេះសម្រាប់ការធ្វើបុណ្យនៅស្រុកអំរេចណាបងប្អូនចាសពគេត្រូវដាក់នៅក្នុងមឈូសតកអញ្ចេះដោយសារតែបុណ្យនៅស្រុកអំរេចនេះយើងអាចថាធ្វើបុណ្យបានភ្លាមភ្លាមណាបងប្អូនជួនកាលយើងត្រូវរក្សាសពទុករហូតដល់កន្លះខែឬក៏មួយខែលំអមទៅកន្លែងគេធ្វើបុណ្យនេះចាគេតនេគេអាចឲ្យយើងមកធ្វើបុណ្យបានអញ្ចឹងចាយើងត្រូវរក្សាសពនៅក្នុងមឈូសតកនេះណាបងប្អូនណាចាអូខេតើឥឡូវនេះបងប្អូនមិត្តភ័ក្តិសាច់ញាតិចាជូនផ្កាដើម្បីជូនដំណើរគាត់ចាដើម្បីគាត់បានទៅកាន់ឋានសុគតិភពបងប្អូនណាមានដូណាត់ឲ្យយើងញ៉ាំបងប្អូនណាចាបន្ទាប់ពីយើងធ្វើពិធីហើយគេមានដូណាត់ឲ្យយើងញ៉ាំចាហើយគេមានអស់នេះហើយក៏គេមានសាន់វិចបងប្អូនអានេះនំប៉័ងនំប៉័ងសាច់បងប្អូនណាចានេះបងប្អូនចាចាអូខេបងប្អូននេះបន្ទាប់ពីការធ្វើបុណ្យហើយនៅខាងក្នុងឥឡូវបងប្អូនញាតិមិត្តចេញមកខាងក្រៅជួបជុំគ្នាញ៉ាំគ្នាលេងអញ្ចឹងណាបងប្អូនចាBye. Got to see you, Bong. Okay. Are you going to be there tomorrow?
ចាអូខេបងប្អូនទាំងអស់គ្នាអឺដោយសារតែចានៅខាងក្នុងខ្ញុំអត់អាចនិយាយបានបងប្អូនណាខ្ញុំអត់អាចរៀបរាប់ប្រាប់បងប្អូនបានថាគេធ្វើអីខ្លះខ្លះធ្វើអីខ្លះអញ្ចឹងជឹងដូចបងប្អូនបានឃើញនៅក្នុងវីដេអូចាគ្រប់គ្នាគឺស្ងាត់ដោយសារតែយើងមកនេះគឺយើងមកចូលរួមចារំលែកទុកចាអញ្ចឹងយើងទៅសម្ដែងនូវភាពសម្ដែងភាពក្រៀមក្រំចាបងប្អូនណាចំពោះគ្រួសារនៃសពចាប៉ុន្តែឥឡូវយើងអាចចេញមកក្រៅចាយើងអាចនិយាយបានខ្ញុំអាចញញឹមជូនបងប្អូនទាំងអស់គ្នាបានចាហើយសម្រាប់ការធ្វើបុណ្យសពនៅស្រុកអាមេរិកនេះបងប្អូនណាចាដោយបងប្អូនឃើញទាំងអស់គ្នាចាសម្រាប់ញាតិមិត្តចាគឺគេពាក់ខោអាវពណ៌ខ្មៅភាគច្រើនចាគេតម្រូវគេតម្រូវយើងពាក់អាវពណ៌ខ្មៅចាអាចសំខាន់ខ្មៅចឹងណាបងប្អូនប៉ុន្តែសម្រាប់តែគ្រួសារសពផ្ទាល់តែម្ដងចាគឺគេពាក់សម្លៀកបំពាក់ពណ៌សយរំទៅវាចាវាដូចតែនៅស្រុកខ្មែរយើងចឹងណាបងប្អូនណាប៉ុន្តែគាត់ថានៅអាមេរិកនេះគេដូចថាគេប្រកាន់ភ្ជាប់ទៅអាអ្វីដែលគេតើគេតម្រូវការឲ្យយើងមានអញ្ចឹងមកអញ្ចឹងណាបងប្អូនណាចាភាគច្រើនបើទោះបីយើងមកចូលរួមគឺយើងស្លៀកពាក់ខ្មៅចាបងប្អូនណាចាជាលក្ខណៈមកចូលរួមបន់សពនេះយើងស្លៀកពាក់ខ្មៅចាគ្រូសាបាយ see you tomorrow បងចាស្អែកខ្ញុំទៅអូខេបងប្អូនស្អែកខ្ញុំទៅម្ដងទៀតអីទៅ parade gay parade ចាផេតទី3គេដើរក្បួនបងប្អូនណានៅ San Francisco ចាអញ្ចឹងអូខេថ្ងៃស្អែកចាខ្ញុំនឹងមានវីដេអូប្លែកជូនបងប្អូនអរគុណទស្សនាទីបងប្អូនណាអញ្ចឹងកុំភ្លេចចូលតាមដានទស្សនាទាំងអស់គ្នាអូខេអញ្ចឹងខ្ញុំចង់និយាយពីចាបនសពនេះទីបងប្អូនណាចាអញ្ចឹងខ្ញុំអត់បានសួរគាត់ផ្ទាល់ទេតកតងទៅនឹងតម្លៃនៃការបូជាចាគាត់អត់បញ្ចុះទេបងប្អូនណាអត់បញ្ចុះសពទេសពរបស់គាត់គឺបូជាចាអញ្ចឹងចាបើតាមខ្ញុំដឹងកន្លែងនេះដូចគ្នាបងប្អូនណាចាកាលខ្ញុំធ្វើបុណ្យនៅដាណាចាតម្លៃបញ្ចុះសពគឺចាតម្លៃបញ្ចុះសពកន្លែងនេះខ្ញុំបញ្ចុះសពដាណាហ្នឹងពួកខ្ញុំបញ្ចុះសពដាណាហ្នឹងតម្លៃហ្នឹងវាអស់វា40,000បងប្អូនណាសរុបទាំងអស់វា40,000ទាំងគ្រប់ផ្លាក់ក៏40,000ជាងតិចតួចប៉ុន្តែសម្រាប់បោជាវិញបងប្អូនបោជាឲ្យនឹងធ្វើបុណ្យនេះចាប្រហែលជាអស់ត្រឹម10,000នេះបងប្អូនណាព្រោះយើងជួលកន្លែងគេកន្លែងនេះយើងជួលកន្លែងគេបងប្អូនណាចាជួលកន្លែងគេធ្វើបុណ្យហើយចាឲ្យនឹងគេនឹងបោជាសពឲ្យយើងចាឲ្យគេនឹងមានកន្លែងមួយបើស្អីយើងចង់ជួលកន្លែងគេចិត្តឲ្យបងបើសិនជាគេមានកន្លែងគេសម្រាប់ឲ្យយើងគេលេងគេបើសិនយើងចង់ជួលកន្លែងគេសម្រាប់តម្កល់សពមានសពឯងបងប្អូនធាតចាអញ្ចឹងយើងបងទៅបងសេវាប្រចាំខែទៀតបងប្អូនណាចាគេមានកន្លែងក្លោដូចមួយសម្រាប់ឲ្យយើងដាក់ធាតអញ្ចឹងយើងអាចដាក់ធាតនៅនឹងបានចាហើយយើងមានពេលអញ្ចឹងយើងមកចាមកលេងមកសួរសុខទុក្ខអញ្ចឹងបងប្អូនណាចានេះតាក់តងទៅនឹងចាបុណ្យចាចាតាក់តងទៅនឹងការធ្វើបុណ្យចាសពនៅអាមេរិកនេះបងប្អូនណាចាអញ្ចឹងខ្ញុំអត់សូវច្បាស់តម្លៃសម្រាប់ពេលនេះផ្ទាល់ទេណាបងប្អូនប៉ុន្តែនេះខ្ញុំនិយាយផ្ទាល់តកតងទៅនឹងបទពិសោធន៍ចាការខ្ញុំធ្វើបុណ្យឲ្យដណ្ណបងប្អូនណាចាឲ្យខ្ញុំបងប្អូនឡានខ្មៅខ្មៅនេះចាគឺឡានគេដឹកសពចាគេដឹកសពយកទៅកន្លែងបញ្ចុះក៏ដូចជាគេដឹកសពយកទៅកន្លែងណាដែលយើងត្រូវការបញ្ចុះឬក៏យើងត្រូវការបូជាអញ្ចឹងបងប្អូនណាចាឲ្យមានអ្នកបោះ drone ទៀតចាអូខេបងប្អូនទាំងអស់គ្នាអញ្ចឹងចាខ្ញុំមានប៉ុណ្ណឹងបងប្អូនសម្រាប់បទពិសោធន៍ចារំលែកបទពិសោធន៍នៃការធ្វើបុណ្យនៅសហរដ្ឋអាមេរិកក៏ដូចជាតម្លៃបញ្ចុះសពនៅអាមេរិកគឺបូជាសពនៅអាមេរិកគឺមានប៉ុណ្ណឹងបងប្អូនណាចាអរគុណបងប្អូនទាំងអស់គ្នាអរគុណដែលបានតាមដានទស្សនាវីដេអូ AnG ចាជួបគ្នានៅ Gay Parade ស្អែកបងប្អូនណាចាអរគុណបាយបាយ